បាស់100%ព្រះអង្គចន្ទមនីព្រះអង្គនិមន្តធ្វើធម្មទេសនាក៏នៅថ្ងៃទី2ខែ6មានលានមក4រសៀលល្ងាចណាគឺច្បាស់ការ 100% ហើយគឺបានហើយធ្វើល្អគឺមានហើយប៉ុន្តែរឿងជាអកុសលមិនអស់ទេក្នុងដំណើរនៃវដ្តកសង្សារនេះឲ្យតែមានជីវិតគឺថាត្រូវតែជួបរឿងអញ្ចឹងក្រំតារឿងនោះចូលមកឲ្យយើងសប្បាយរីករាយខ្លះចូលមកឲ្យយើងសោកសៅខ្លះប៉ុន្តែធំបំផុតគឺយើងខ្លួនយើងចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងទៅអត់ទៅប៉ុណ្ណឹងទៅបើថាជួបរឿងល្អឆាប់សប្បាយទេជួបរឿងអាក្រក់ក៏ឆាប់កើតទុកដែរប៉ុន្តែបើថាជួបរឿងល្អហើយក៏ធម្មតាចេះល្មមក្នុងរបស់ចិត្តដែលបានមកនឹងទៅពេលដែលបាត់បង់ទៅវិញក៏មិនជាសូវកើតទុកក្តៅសាហាវអីដែរព្រោះថារឿងលើលោកហ្នឹងអត់មានរបស់ណាដែលថានឹងមកថាប្រកបថាអញ្ចឹងអត់មានអញ្ចឹងទេយើងគិតថាការរីកស្រស់មុខយើងហ្នឹងស្រស់មែនហើយប៉ុន្តែតែនឹងស្រស់អញ្ចឹងតែខំថែយ៉ាងណាការហ្នឹងក៏គង់តែរស់រយទៅវិញយ៉ាងមិនដែរប៉ុន្តែរឿងល្អលើលោកហ្នឹងក៏ដែរក៏គង់តែមានរឿងដែលអាក្រក់ចូលមកចាចន្ទធូណាក៏អូបពេលដែលត្រូវទឹកយូរយូរទៅស្អុយឈាមទៅទៀតយ៉ាងណារឿងដែលកើតមកក៏អូបល្បីខ្ទោខ្ទៀនហ្នឹងពេលដែលតាអាក្រក់វិញក៏ថាក៏អាក្រក់ទៅណាស់ដែរអាជូបមុនដែលលោកល្បីណាក៏ដែរកណាតែពេលដូចថាលោកល្បីទៅធម្មតាចិត្តតាមបើលោកពីដើមអញ្ចឹងហើយតទូលោកល្បីយ៉ាងម៉េចអាហ្នឹងគឺខ្ញុំនិយាយថាអត្តចរិតកាយវិការរបស់លោកគឺបែបហ្នឹងកណាហើយអ្នកខ្លះមិនបានឃើញលោកកាលពីមិនទាន់ល្បីចេះតែតតគ្នាទៅកណាអញឃើញព្រះអង្គចេះឃើញព្រះអង្គចុះអាហ្នឹងគឺមិនត្រឹមត្រូវទេមិនការពិតទេនិយាយរួមទៅការសម្រួមរបស់លោកគឺឥន្ទ្រីទាំង6គឺដេកដើរឈរអង្គុយហ្នឹងគឺលោកសម្រួមបានល្អតាំងពីដើមអញ្ចឹងតាំងពីដើមមកមិនមែនតែលោកល្បីហើយអ្នកផ្សេងថាឯងអ្នកនោះអ្នកនេះថាសម្ដែងថាសម្ដែងធ្វើសម្រួមហ្នឹងអាត្មាអាត្មានិយាយការពិតកណាកណាបងក៏ដោយសារតែអាត្មាធ្លាប់ជួបលោកតែម្ដងពីរដងប៉ុន្តែគាត់ថាតាំងពីការសម្រួមឥន្ទ្រីដេកដើរឈរអង្គុយការនិយាយស្ដីគឺលោកសម្រួមបានល្អកណាយ៉ាងម៉េចដែលហៅថាពាក្យថាទឹកដងទឹកដងសម្រួមខ្ញុំតាំងញោមបងអញ្ចឹងគឺសិលធម៌លោកគឺខ្ពស់ណាស់ព្រះអង្គចន្ទមនីឃើញមិនមែនលោកទាំង3បានធ្វើកាយវិការទៅសម្រួមទៅឲ្យញោមបានឃើញអីចឹងទេគណាគឺលោកមិនទាន់ល្បីនឹងលោកតែចឹងបែបហ្នឹងព្រះអង្គនិមន្តព្រះអង្គចន្ទមនីបើយកពេលប្រមាណថ្ងៃមុនដែរអាត្មាបើតាមការនិមន្តគឺប្រហែលជាមួយខែជាងមួយតមួយខែជាងមុនដោយសារតែយ៉ាងម៉េចខ្ញុំដោយសារតែណាមួយលោកលោកមានញឹកខ្ញុំមានញឹកក្នុងការនិមន្តសម្ដែងពធទេសនាក៏ច្រើនគណាអញ្ចឹងបើយើងមិនឆ្លៀតមុនគឺចាត់ទុកជាមោខៈគឺអត់ហ្នឹងគណៈវិញគុំបងគ្រូហើយគ្រប់ចិត្តសួរពុកម៉ែបងប្អូនអរគុណអ្នកនិយមតាមដានជាមួយនឹង YouTube Channel រៀនដាលីក៏ដូចជា YouTube Channel របស់បងសង្ឃឹម
ថ្ងៃនេះខ្ញុំមកដល់ទីតាំងវត្តអណ្ដូងប្រេងហើយក៏បានជួបជាមួយនឹងព្រះគ្រូចាតិការនៅនេះផ្ទាល់ដែលទីតាំងនេះគឺជាទីតាំងដែលព្រះអង្គគ្រូមនិវេសីចន្ទមនីព្រះអង្គនឹងនិមន្តមកផ្ដល់អាវាទនាពេលខាងមុខនេះទីទៀតខ្ញុំនឹងទៅជួបព្រះអង្គចាតិការដើម្បីលោកប្រាប់អំពីទីតាំងឲ្យលម្អិតក៏ដូចជាពេលវេលាសម្រាប់ព្រះអង្គមនិវេសីមកផ្ដល់អាវាទតែម្ដងគណៈទាំងគុំគ្រូសច្ចថ្មីព្រះអង្គទៅតជាមួយនឹងវត្តនេះឈ្មោះវត្តអណ្ដូងប្រេងតែដូចជាគណៈឃើញមានឈ្មោះពេញហ្នឹងឈ្មោះអីដែរបងគ្រូបងសម្រាប់ឈ្មោះពេញរបស់វត្តគឺវត្តតតាំងរាំងសីតតាំងរាំងសីតាំងរាំងសីហៅវត្តអណ្ដូងប្រេងគណៈបងស្ថិតនៅស្ថិតនៅក្នុងភូមិអណ្ដូងប្រេងឃុំក្រាំងលាវស្រុករលាពីខេត្តឆ្នាអូឃុំក្រាំងលាវដែរបងគ្រូអញ្ចឹងឲ្យចិត្តវត្តអសត់ដែរបងគ្រូអូឃុំតមួយឃុំតមួយគឺមាន3វត្តអូក្រាំងលាវ1វត្តសុទ្ធ1វត្តអត្តមា1អូនេះកណាបងគ្រូតែវត្តទាំង3ហ្នឹងវត្តណាដែរបងមានដឹងថាវត្តដែរចំណាស់គេអឺវត្តចំណាស់មានវត្តក្រាំងលាវតក្រាំងលាវចំណាស់វត្តក្រាំងអូវត្តបណ្ដោកព្រេងនេះគឺកើតក្រោយក្រាំងលាវ3ឆ្នាំអូកូនកណាតែបរានណេះកណាសិទ្ធវត្តបរានពូមើលឃើញគាត់កណោអីស្រាប់ដូចគាត់ចាស់ដែរអញ្ចឹងបងគ្រូកណាបងគូឥឡូវយើងងាកមកកម្មវិធីយើងវិញបងគូអញ្ចឹងទីតាំងនេះនៅខាងស្រុកកាំងលាដែរទេមែនតើទៅគឺជិតវត្តអសត់ដែរទេបើសិនជាតាមដែលខ្ញុំធ្វើដំណើរមកជួបបងសង្ឃឹមមិញបងប្អូនគឺប្រហែលជាខ្ទង់4 5គីឡូបងគូនោះប្រហែលប៉ុណ្ណឹងចេញពីវត្តអសត់មកអញ្ចឹងក៏ដោយសារលោកយាយលោកតាខ្លះគាត់ស្គាល់វត្តអសត់ច្រើនអញ្ចឹងបានន័យថាគាត់ដឹងថាផ្លូវទៅណាមកវត្តដងប្រេងអញ្ចឹងបើសិនតែមែនតើទៅទីតាំងហ្នឹងយើងចេញពីវត្តអសត់មកប្រហែលជាខ្ទង់5គីឡូអីហ្នឹងគឺដល់តែម្ដងហើយផ្លូវស្រួលទៀតហ្នឹងហើយហ្នឹងអត់ហ្នឹងហើយបងគ្រូទៅតជាមួយនឹងងាកមកកម្មវិធីយើងវិញដែលព្រះអង្គគ្រូនិមន្តព្រះអង្គនិវេសីបានកម្មវិធីជាកម្មវិធីដែរបងគ្រូពោសម្រាប់ការនិមន្តព្រះធម្មមេលនិវេសីបដិទ្ធចន្ទនីព្រះអង្គនិមន្តមកសម្ដែងធម៌ហ្នឹងគឺតើតាំងពីក្នុងកម្មវិធីបុណ្យសិទ្ធព្រះពុទ្ធរូបអំពីស្ពាន់កណាតបបាទប្រសង50អង្គអតែសម្រាប់ការសម្ដែងពធនិមន្តសម្ដែងពធគឺព្រះអង្គនិមន្តសម្ដែងពធនៅថ្ងៃទី2ប៉ុណ្ណឹងពោខែ6វេលាម៉ោង 4:00 នាទីរសៀលអង្គ9ល្ងាចហ្នឹងបាទកណាអញ្ចឹងកម្មវិធីនេះស្ថិតនៅថ្ងៃទី2ប៉ុន្តែនៅថ្ងៃទី2ចំថ្ងៃអាទិត្យចំថ្ងៃអាទិត្យអូងាយស្រួលមែនតើអញ្ចឹងមកថាបងប្អូនលោកយាយលោកតាដែលគាត់ធ្វើការជាពិសេសគឺពុកម៉ែបងប្អូនដែលគាត់ធ្វើការណាថ្ងៃអាទិត្យហ្នឹងគឺឱកាសតែម្ដងអាចមកចូលរួមនៅក្នុងកម្មវិធីបុណ្យសិរពុទ្ធរូបបានជាពិសេសគឺអ្វីសំខាន់គឺមកបានជួបជាមួយនឹងព្រះអង្គវត្តវិស័យចន្ទមនីបងគ្រូណាកាលណាបងគ្រូយកទៅកម្មវិធីសម្រាប់ថ្ងៃហ្នឹងបើយើងអំពីទីធ្លានេះអាចទទួលបរិស័ទបានច្រើនទេទីណាពោសម្រាប់ទីធ្លាវត្តគឺធំដែរកណាណាខ្ញុំអាចទទួលបានច្រើនកណាណានិយាយទៅមកប៉ុណ្ណាក៏អាចទទួលបានដែរកណាកណាណាបងគ្រូតតងជាមួយនឹងថ្ងៃបើសិនតែយើងងារពីថ្ងៃនេះថ្ងៃទី2ពេលល្ងាចបើសិនជាអ្នកដែលគាត់អញ្ជើញមកមុនមើលតោះទៅគាត់អាចមកមុនត្រៀមចាំអីអាចមានកន្លែងអីពូគាត់នៅទេបងគុំទៅដល់ទៅមានក្នុងទី1ក្នុងឧបដ្ឋានសាលាអូកណែទី2គឺនៅក្នុងខឿនព្រះវិហារកណែកណែមិនស្អាតហើយជំរះនឹងរុញដីស្មៅអស់ហើយអញ្ចឹងញាតិញោមនៅគាត់អញ្ជើញមកមុនគាត់អាចទៅចាំព្រះអង្គជាជួរឬក៏ទៅចាំព្រះអង្គនៅក្នុងឧបដ្ឋានសាលាក៏បានកណែកណែឬក៏ក្នុងរូងក្នុងអីចឹងទៅ
ព្រោះនៅនេះដូចជាមានពហិយមួយដ៏ស្រស់ស្អាតល្អថ្មីហើយកន្លែងខាងមុខក៏មានរោងមានអីហើយកន្លែងហ្នឹងអានេះក៏ប្រធានសាលាបងគ្រូប្រធានសាលានេះក៏ធំទៀតអញ្ចឹងអាចដាក់លោកយលតាបានច្រើនអញ្ចឹងមានន័យថាលោកយលតាដែលគាត់នៅឆ្ងាយមកពីឆ្ងាយឆ្ងាយហ្នឹងគឺគាត់អាចមកចូលរួមហ្នឹងមកមុនក៏បានដែរមកមុនមួយថ្ងៃអញ្ចឹងណាបងគ្រូគណាអាចមកមុនថ្ងៃទី1អញ្ចឹងទៅថ្ងៃទី1ហ្នឹងថ្ងៃស្អែកគឺមែនទេបងសុផងគណាថ្ងៃទី1ហ្នឹងថ្ងៃស្អែកអញ្ចឹងមិនថាលោកយលតាអាចមកពេលល្ងាចថ្ងៃស្អែកអញ្ចឹងទៅហើយបន្ទាប់មកថ្ងៃទី2គឺបានជួបជាមួយនឹងបងអើបងគ្រូតតងជាមួយនឹងកម្មវិធីនេះបើនិយាយអំពីប្រវត្តិនៃការនិមន្តក៏ដូចជាការនិមន្តរបស់ព្រះអង្គមកនេះគឺ 100% ច្បាស់ទៅឬក៏យ៉ាងមិនដែរបងគ្រូនឹងគឺតាមស្មាទទួលព័ត៌មានមកអំពីណាការគណៈសម្រាប់ទទួលកម្មវិធីបុណ្យនឹងគឺគាត់បានប្រាប់ហើយថាច្បាស់ 100% ព្រះអង្គចន្ទមនីព្រះអង្គនិមន្តធ្វើធម្មទេសនាគណៈនៅថ្ងៃទី2ខែ6មានលានមក4រសៀលល្ងាចណាគឺច្បាស់ការ 100% ហើយគណៈគណៈបើតាមការព្យាយាមនិមន្តរបស់ព្រះអង្គគ្រូប្រហែលជាបានប្រហែលដងមិនទៅបានផងសម្រាប់អាត្មាគឺព្យាយាម3ដងតែណាអូ3ដងដោយសារតាអាត្មាធ្វើបុណ្យផ្កាប្រាក់និងតខិនគេនិមន្តព្រះអង្គស្វាមជាប់កិច្ចគណៈប៉ះចំថ្ងៃដែលព្រះអង្គទៅនិមន្តសម្ដែងវិធទេសនាវត្តដតីដែរគណៈក៏ដល់ពេលដល់ឡែកវត្តនេះគឺវគ្គនេះគឺធ្វើបុណ្យសិទ្ធព្រះពុទ្ធរូបអំពីស្ពន់គឺព្រះអង្គទំនេរចន្លោះថ្ងៃប៉ុន្តែព្រះអង្គអ្នកដាក់ថ្ងៃឲ្យវិញអូគណៈអញ្ចឹងមានន័យថាដំបូងឡើយកាលពីលើកមុនព្រះអង្គដាក់ថ្ងៃឲ្យហើយបានទៅមុនអញ្ចឹងទៅក៏ប៉ះគ្នាថ្ងៃគ្នាដល់ពេលលើកនេះទុកឱកាសនឹងឲ្យព្រះអង្គដាក់ថ្ងៃវិញម្ដងណាទុកឱកាសណាសុំព្រះអង្គវិញគណៈថាយើងកំណត់ថាលើខែ6នេះព្រះអង្គដាក់ថ្ងៃណាក៏បានដែរអូចាំមិនអញ្ចឹងវិញពិធីការនោះថ្ងៃកំណត់ឲ្យយើងកណាកណាព្រះអង្គនិមន្តព្រះអង្គចន្ទមនីបើយកពេលប្រមាណថ្ងៃមុនដែរអាត្មាបើតាមការនិមន្តគឺប្រហែលជាមួយខែជាងមួយតមួយខែជាងមុនដោយសារតែយ៉ាងម៉េចខ្ញុំដោយសារតែណាមួយលោកលោកមានញឹកខ្ញុំមានញឹកក្នុងការនិមន្តសម្ដែងពធទេសនាក៏ច្រើនគណាអញ្ចឹងបើយើងមិនឆ្លៀតមុនគឺចាត់ទុកជាមោខៈគឺអត់ហ្នឹងគណាត្រូវហើយស្វាស្វែងរំគណាគណាអូគ្រូត្រូវពីសាអត់បានអញ្ចឹងម្ដងនេះគឺលើកអូបើមុនពីសាមិនតែមួយសាឯងបើពីសា3សាទាំង3សាទាំងលើកនេះអូមុន3ដងអញ្ចឹងមកការប្រាក់ផងហើយកឋិនបូកឋិន2ដងនោះអត់បានដោយសារតែ2ហ្នឹងព្រះអង្គដាក់ថ្ងៃខ្លួនព្រះអង្គបូកអូខេគណាបងឥឡូវយើងងាកមកទីទេវិតពួកកម្មវិធីគណាគេថាប៉ុណ្ណឹងលំមុំសំរុំសម្រាប់លោកយាយលោកតាដែលគាត់អាចអញ្ជើញមកបានគឺច្បាស់ពេលវេលាច្បាស់ទីតាំងអីអស់ហើយឥឡូវយើងងាកមកពីទីទេវិញគណាឃើញទីទេនេះដូចជាស្រស់ស្អាតខ្លាំងណាបងគ្រូនិមន្តមកគង់នៅនេះបានប្រមាណវសាសម្រាប់ស្មាភាពក្នុងការនិមន្តមកគង់គឺមកទាំងគង់បានមួយឆ្នាំទេអូតបានមួយឆ្នាំមានតែមួយឆ្នាំទេគណៈក្នុងការដឹកនាំគ្រប់គ្រងនៅក្នុងអាវាសវត្តរុងព្រីងនេះគណៈបងចាំងទីនេះមុនស្មានហ្នឹងទៀតគឺមានសិក្ខាចារតការវត្តហ្នឹងគឺច្រើនណាស់ដែរមកហើយគណៈបងលោកមកប្រកាសតែងតាំងបានមួយឆ្នាំទេគណៈផងគ្រូតែនេះមានប្រមាណព្រះអង្គដែរព្រោះសម្រាប់វត្តរុងព្រីងគឺមាន5 6ព្រះអង្គដែរប៉ុន្តែបញ្ជូនទៅរៀនអស់ខ្លះគណៈអញ្ចឹងអូយើងអត់ទុកលោកប្រើកម្មការដែរអញ្ចឹងគណៈត្រូវហើយទៀតលោកមានចំណេះចេះដឹងគណៈព្រះអង្គគ្រូត្រូវដើម្បីបានជាប្រយោជន៍ដល់ជាតិបានជាប្រយោជន៍រួមបងគ្រូ
លោកទៅរៀនទៅរៀននៅណាវិញនៅនេះរៀនខាងវត្តមង្គលខណ្ឌស្រុកទឹកខណ្ឌអូអូទៅខាងនោះវិញឆ្ងាយចុះកណាកណាអឺប៉ខ្ញុំជឿថាពុកម៉ែបងប្អូនមួយគៀកធំថាយានឹងឲ្យអំពីអត្តន័យនៃការធ្វើពិធីសិទ្ធិប្រាក់ចឹងណាប៉ុន្តែអីខ្ញុំជឿថាអ្នកពុកម៉ែបងប្អូនមួយចំនួនទៀតឬក៏បងប្អូនមួយចំនួនទៀតដែលទស្សនាវីដេអូរបស់ពួកយើងប្រហែលជាមិនដឹងថាតើហេតុអីចាំមកធ្វើពិធីសិទ្ធិប្រាក់ទេហើយពុកម៉ែបងប្អូនមិនបានឃើញវីដេអូយើងច្រើនដែរថាបងចាន់មនីទៅចូលរួមពិធីសិទ្ធិប្រាក់វត្តនេះវត្តនោះអីចឹងណាប៉ុន្តែប្រហែលជាមិនទាន់ដឹងទេតើអត្តន័យនៃការធ្វើពិធីហ្នឹងដើម្បីអីចឹងបងអាចជួយអីបបិទទីនេះតើធ្វើពិធីនឹងដើម្បីអីដែរបងហើយសម្រាប់ពិធីមន្តសិទ្ធិព្រះនេះគឺព្រះអង្គចន្ទមនីក៏ព្រះអង្គនិមន្តទៅសម្ដែងមធ្យោទេសនាក្នុងបុណ្យសិទ្ធិព្រះហ្នឹងក៏រៀងច្រើនដែរអញ្ចឹងព្រះអង្គក៏បានសម្ដែងបច្ចៈជូនខ្លះដែរប៉ុន្តែថាក្នុងថ្ងៃនេះបងញោមសួរឲ្យសូមបច្ចៈថាពពិធីសិទ្ធិព្រះនេះគឺគេសំគមដូចជាពុំអញ្ចឹងគណៈឬគេស្លស្ពាន់មកឲ្យចេញជារូបរាងពុទ្ធអីចឹងទៅក៏ពុទ្ធបដិមាចឹងទៅគឺមានន័យថាបែបហ្នឹងគឺការសិទ្ធព្រះពោការស្លគណៈជាថាមិនថាមាសលោហៈធាតុទាំង6យករំលីបញ្ចូលរំលីបញ្ចូលមកបោះឲ្យទៅជាចាក់ចូលពុំទៅក៏ចេញទៅជាពពុទ្ធរូបទៅហ្នឹងអត្តន័យនៃការសិទ្ធព្រះខ្ញុំហ៎បន្តមកក៏អភិសេកអីចឹងទៅឬក៏យ៉ាងម៉េចដែរអភិសេកបន្ទាប់ពីយើងសិទ្ធចេញជាបដិមាជារូបពុទ្ធហើយយើងចង់ធ្វើអភិសេកថ្ងៃណាស្រាច់ស្រាច់ជាយើងបងយើងមានឱកាសមួយដែលថាឥឡូវដល់ពេលយើងសិតព្រះហើយរំលងទៅយើងចង់ធ្វើបុណ្យគូបជាមួយការអភិសេកព្រះពុទ្ធរូបអំពីស្ពន់ដែលយើងបានសិតហើយកណាកណាកណានៅនេះប្រហែលព្រះអង្គធ្វើសិតព្រះតែបងនេះគឺកំរងមួយព្រះអង្គធ្វើតែព្រះអង្គអូកណាអត់តែតធំឬគេមិនតូចមិនធំទេគូកណាកណាបើដោយសារយ៉ាងម៉េចខ្ញុំវត្តនេះខ្សត់ណាកណាកណាបងប្អូនពីមុនគឺវត្តអសត់គឺកណាសត់ជាងវត្តអាត្មាអូបានន័យថាពីមុនវត្តសត់ដែលបងចាំនៅគង់នៅហ្នឹងគឺកំសត់ជាងវត្តនេះទៅទៀតអូកំសត់ជាងនេះទៀតកណាតាមអាត្មាដឹងមកមិនឆ្ងាយពីស្រុកកំណើតអាត្មាទេវត្តសត់អូបងគូគង់នៅស្រុកនេះដែរស្រុកកំណើតស្រុកនេះដែររស្វាយជ្រុំនេះទេអូរស្វាយជ្រុំអូនៅខតពុនរោកណាកណាអញ្ចឹងគឺដល់ពេលមករយៈព្រះអង្គហើយនេះទៅក៏មានអ្នកសំកសាងច្រើនកណាកណាព្រះអង្គហើយសម្រាប់និយាយថាវត្តអាត្មាគឺមានតែសំគេអូសំគេមកកសាងវត្តតែសម្រាប់វត្តព្រះអង្គបណ្ឌិតចន្ទមនីព្រះអង្គសុំមកកសាងអូគេមកសុំកសាងវិញវាខុសគ្នាត្រង់ហ្នឹងយល់ទី1លោកអ្នកមានបុណ្យបារមីកណាលោកបានបុណ្យពីមុនមកហើយនោះគឺថាយើងសាងហេតុវាតែងមានផលកណាកណាបងគ្រូតឹមត្រូវយើងជឿកម្មផលជឿកម្មផលមែនចង់និយាយថាកាលណាដែលយើងធ្វើបុណ្យចញឹកញយហើយអំពើកុសលហ្នឹងវារមែងជាប់ក្នុងចិត្តកណាណាបងគ្រូអញ្ចឹងបើយើងអត់សូវបានធ្វើអំពើល្អធ្វើតែអំពើអាក្រក់មិនសូវនឹកឃើញរឿងប៉ុនគូកណាអញ្ចឹងអាកុសលអំពើបាបហ្នឹងវានៅតែជាប់ខ្លួនខ្ញុំកណាមិនឃើញរឿងប៉ុនបងគ្រូនេះនៅនិស័ព្ទការពីវត្តអត់ទាន់ល្បីបងគ្រូលែងមុនទៅភាសាយើងសាមញ្ញទៅថាមុនទៅលេងគាត់ឯងមានធ្លាប់ដែរបងគ្រូពីមុនណាការអត់ទាន់ល្បីការអត់ទាន់ល្បីវត្តសត្វវត្តសត្វហ្នឹងណាអាត្មាធ្លាប់ជួបលោកបានម្ដងពីរដងពីមុនហ្នឹងពោមុនលោកល្បីទៅទៀតអជួបលោកហ្នឹងកាលហ្នឹងទៅទទួលតេយ្យទានពីឯកឧត្តមអក្រពុន
កណាបាទនៅវត្តត្រាំងលាវហ្នឹងក៏ជួបលោកជួបលោកចាំទៅក៏ថ្វាយគុំលោកចាំទៅលោកក៏ថ្វាយគុំហើយនិយាយរួមទៅការសម្រួមរបស់លោកគឺឥន្ទ្រីទាំង6គឺដេកដើរឆោងគួយហ្នឹងគឺនូបសម្រួមបានល្អតាំងតាំងពីដើមអញ្ចឹងតាំងដើមមកមិនមែនតែលោកល្បីហើយអ្នកផ្សេងថាអីអ្នកនោះអ្នកនេះថាសំដែងថាសំដែងធ្វើសម្រួមហ្នឹងអាត្មាអាត្មានិយាយការពិតកណាកណាបងកូនដោយសារតែអាត្មាធ្លាប់ជួបលោកតែម្ដងពីរដងប៉ុន្តែគាត់ថាតាំងពីការសម្រួមឥន្ទ្រីដេកដើរឆោងគួយការនិយាយស្ដីគឺលោកសម្រួមបានល្អកណាយ៉ាងម៉េចដែលហៅថាពាក្យថាទឹកដងទឹកដងសម្រួមទៅតែញោមបងអញ្ចឹងគឺសិលធម៌លោកគឺខ្ពស់ណាស់ព្រះអង្គចន្ទមនីហ្នឹងមិនមែនលោកតែម្ល្បីបានធ្វើកាយវិការទៅសម្រួមទៅញោមបានឃើញអីចឹងទេក៏គឺលោកមិនទាន់ល្បីហ្នឹងលោកតែចឹងបែបហ្នឹងបែបហ្នឹងអូចឹងមានន័យថាអ្វីដែលលោកធ្វើបច្ចុប្បន្ននេះមិនមែនទាំងល្បីហើយសម្ដែងដាក់មុខកាមេរ៉ាពេលដែលថតអីដើម្បីទាញប្រជាប្រិយភាពឬក៏ដើម្បីឲ្យបរិស័ទចូលចិត្តមិនមែនគឺតាំងពីដើមអញ្ចឹងគឺពេលដែលព្រះអង្គធ្លាប់ជួបគាត់អញ្ចឹងដែរអញ្ចឹងបានន័យថាលោកចេញពីចិត្តបរិស័ទរបស់លោកមែនទេបងប្អូនកណាកណានិយាយរំទៅគឺបរិស័ទយើងប្រចាំគាត់តែងតែយកច្រឡំអ្នកខ្លះគាត់តាមរយៈការផ្សព្វផ្សាយអ្នកខ្លះផ្សព្វផ្សាយថាបំលើសការពិតអញ្ចឹងទៅថាព្រះអង្គលោកធ្វើនឹងដើម្បីសម្ដែងអីសម្រួមសម្ដែងអីចឹងទៅក៏ពិតទៅគឺដោយព្រះអង្គដែលធ្លាប់ជួបផ្ទាល់គឺលោកអញ្ចឹងតាំងពីដើមនឹងអាណានៅបង្គ្រោះខ្ញុំមានបាក់និយាយដែរខ្ញុំថាព័ត៌មានពេលខ្លះគឺណាបាក់ណាមិនច្បាស់ការប៉ុន្តែយកទៅផ្សាយដើម្បីទាក់ទាញមយូរបើគេណាមើលណាហ្នឹងគឺទី1ចំណុចនឹងទី2ចេះតែលឺតតគ្នាអូកណាมันបានឃើញច្បាស់ដូចជាអាត្មាធ្លាប់ជួបលោកកណាតើតែឃើញលោកច្បាស់ហ្នឹងបានដឹងថាលោកយ៉ាងម៉េចបងណាគេថាជួបអាត្មាជួបមុនដែលលោកល្បីណាកណាតែពេលដូចថាលោកល្បីទៅធម្មតាចិត្តថាបើលោកពីដើមអញ្ចឹងហើយតើទោះលោកល្បីយ៉ាងម៉េចអាហ្នឹងគឺខ្ញុំនិយាយថាអត្តចរិតកាយវិការរបស់លោកគឺបែបហ្នឹងកណាហើយអ្នកខ្លះមិនបានឃើញលោកកាលពីមិនទាន់ល្បីចេះតែនិយាយតតគ្នាទៅបងណាអញឃើញព្រះអង្គចេះឃើញព្រះអង្គចុះអាហ្នឹងគឺមិនត្រឹមត្រូវទេមិនការពិតទេអូដែរណាប្រែខ្ញុំគណៈសពកាត់ព្រះអង្គដែរខ្ញុំឃើញពុកម៉ែដូចបងប្អូនមួយចំនួនដែលទឹកនៅព្រះអង្គនោះនៅទឹករឿងព្រះអង្គបកក៏តែប៉ុណ្្នឹងតើយូរដំបូងខ្ញុំអត់ដល់ពេលយើងតាមតបព្រះអង្គយូរទេទៅជាមិនអីទេអីទៅក៏មួយក្មួយនោមទៅទឹកទៅស្អីព្រះអង្គបកស្អប់ស្អប់ដំណើរនៃការដើរយឺតយឺតបកផ្លាត់អីចឹងណាអត់ទាន់មកជួបពេលព្រះអង្គដើរលឿនពេលបកផ្លាត់ទេណាក៏តាន់ផងបងគ្រូបើសិនជាការដែលព្រះអង្គមិនទាន់ល្បីការនោះពេលដែលព្រះអង្គគូជួបនឹងបើលោកគង់នៅនឹងវត្តនឹងដែរឬយ៉ាងម៉េចបើគង់នៅវត្តទៅសពគង់នៅវត្តហ្នឹងតែការពីមុននៅនឹងស្ដុកមែនបងគ្រូបើពីដើមអូពីដើមគឺប្រៃតែនឹងស្ដុកដែរនឹងអូវិញព្រះអង្គថាមានខ្លាមានអីហ្នឹងមានខុសទេអូការនឹងគឺស្ដុកវិញវត្តអារាមគឺកំសត់ណាវត្តបងចន្ទមនីណាខ្ញុំគឺមានតែផ្ទំគេចេះគេចាស់អេធ្លុកធ្លាយចឹងទៅគណាព្រោះមានរយៈគណៈកម្មការអាត្មាម្នាក់ហ្នឹងក៏គាត់ធ្លាប់ទៅជួយធ្វើជួយអីចឹងគាត់ដឹងគណាចឹងហើយគាត់និយាយប្រាប់អាត្មាថាពីដើមហ្នឹងកំសត់ណាវត្តព្រះអង្គគណាប៉ុន្តែសូមតលេកមកមើលវត្តដោព្រេងយើងនេះវិញដោព្រេងយើងនេះក៏ព្រៃមណយដែរបើក៏មើលតាមទស្សនវិជ្ជាបច្ចុប្បន្នគុំត្រាំងលាវនោះសិតតែព្រៃស្ទប់ព្រៃជិះមកតាមផ្លូវមិញអូយស្អាតនោះនេះតាមជិះតាមផ្លូវដែលយើងជិះមកមិញណាបងសង្ឃុំ
ឃើញព្រៃតាមអបបំផ្លូវស្អាតមានដើមឈើមកនិយាយជុំមែនតើដំណាចង់ប្រគេនសំណួរចេះថាអីបងអង្គមានដឹងទេថាប្រវត្តិរបស់វត្តយើងនេះហ្នឹងកសាងបែរជាឆ្នាំណាហើយពីតោពីដៃមកហ្នឹងមូលហេតុអីបានមានវត្តយើងនៅទីតាំងនេះចឹងបងបងបាទអបរឿងនេះផងក៏ល្អដែរការកកើតវត្តកសាងនេះដំពូលមកចាំឆ្នាំទេគាត់ប៉ុន្តែយូរហើយបើមិនជឿអាត្មាខ្ញុំទៅមើលខឿនព្រះវិហារចាស់អូមុខព្រះវិហារថ្មីនោះគឺបើតាមចាស់ចាស់គាត់ប្រាប់ថាក្នុងសភៅកំណត់គេគេមានកាត់ចូលខឿនព្រះវិហារវត្តអាត្មានោះតុងព្រេងហ្នឹងអញ្ចឹងបងគេមានលក្ខណៈថាដូចក្នុងពោះទៅទូគេមានសួរថាទីតាំងតានេះកើតឆ្នាំណាធ្វើឆ្នាំណាណាគេមានកាត់ចូលចឹងទៅប៉ុណ្ណាអញ្ចឹងគឺមកចាំឆ្នាំគឺមិនចាំទេប៉ុន្តែអាចប្រហែលមួយឆ្នាំនេះមកដល់ពេលនេះហើយអាយុអាយុប៉ុន្មានយូរអាយុដឹងតែយូរដឹងតែយូរគឺកណាបងគ្រូអញ្ចឹងមានន័យថាវិហារហ្នឹងវិហារធ្វើថ្មីក៏សាងថ្មីគឺព្រះវិហារចាស់នៅក្នុងខឿនព្រះវិហារធំឡើងតែម្ដងនៅចំពីមុខគណាហើយក៏មានចាត់ដីបុរាណអូចាត់មានចាត់ដីបុរាណទៀតអូចាត់ដីរបៀបសម័យបារាំងអូចាដែលដូចបដិស្នៅវត្តខាងលាវដែរបងក៏ប៉ុន្តែរៀងដូចគ្នាតែគាត់ថានៅវត្តថ្មតូចអូមាន2ចាត់ដីតែចាត់ដីហ្នឹងគឺទៅខ្មែរយើងទេមិនដូចនៅវត្តខាងអូចាត់ដីហ្នឹងខ្មែរទេគាត់ដូចថ្មបានចម្រើនពរនឹងជំនិតជូនខ្ញុំមិញថាកើតក្រោយខាងលាវតែ3ឆ្នាំទេវត្តលោកនេះចាក់បុរាណដែរបុរាណវត្តមួយដែរបងមូលទៅយទេអូប៉ុន្តែវត្តនេះគឺពីមុនគឺល្បីជាងវត្តខាងលាវគណាប៉ុនទៀនឬក៏ដាក់ល្បែងបំរំលេងឯហ្នឹងគឺគណាបើល្បីជាងវត្តក្រាំងលាវអូចាគណាមើលតែនរសាតាទីធ្លានៅនេះក៏ដូចរៀងទូលីជាងក្រាំងលាវទៀតមែនតើនេះប៉ុន្តែគាត់ថាដើមឈើរៀងច្រើនជាងក្រាំងលាវគណាគណាដើមឈើច្រើនជាងក្រាំងលាវបងគូបើយើងអំពីវត្តនេះបើអាចបើយើងអំពីដោយសារតែយើងគិតថាជាវត្តបុរាណអញ្ចឹងមានបន្សល់ស្អីខ្លះដែលនៅវត្តនេះជាលក្ខណៈបុរាណមកគូមានទេនៅដូចជាមិនមិញគ្រឹះមួយចាដីមួយចាដី2ជប់ផ្ទះដែរឃើញចាដីពីនេះគាត់នេះគឺគាត់ច្រឡំផ្ទះមកទុកគាត់នេះគឺគាត់ប្រហែលឆ្នាំញោមគាត់នេះចិត្តគាត់នេះយូរហើយណាគាត់នេះប្រហែលឆ្នាំហើយលោកដឹងតែយូរគាត់ឈឺណាញោមទឹកវត្តជ័យអ៊ីនពុតលេខទៀតសុទ្ធទេអូផ្លេចឆ្នាំអ៊ំគាត់ថាផ្លេចឆ្នាំអត់ឲ្យអ៊ំអត់ឲ្យ30ឆ្នាំណាអញ្ចឹងតើបតានេះក្រោយក្រោយទេអញ្ចឹងបណ្ដានគឺរើចៅខ្លួនអូអញ្ចឹងបានន័យថាអញ្ចឹងទៅបានអត់ឃើញអញ្ចឹងកណាអញ្ចឹងមានន័យថាដែលគាត់នេះតើបតាក្រោយ40ឆ្នាំទេអញ្ចឹងមានន័យថាគាត់បរានរើចៅពូអូអញ្ចឹងបើយើងនិយាយទៅប៉ះគេថាឃើញដូចនេះអាឡៃដងនេះក៏យូរដែរមែនទេបងគូអាឡៃដងនេះដូចលក្ខណៈពីដើមពីដើមអូដងពីដើមគឺមានដងមួយនៅមុខព្រះវិហារនោះគឺដងព្រេងអូអញ្ចឹងមានន័យថានៅវត្តឈ្មោះដងព្រៃគឺមានដងព្រៃនោះមានដងព្រៃអូអញ្ចឹងគឺសម័យមុននោះគឺការចំនួនដើមគណាអត់ចេះដាច់ទឹកទេគឺចេញមករហូតអូហើយបើតាមអាត្មាដឹងចាស់ចាស់គាត់និយាយប្រាប់ថាដូចជាខ្សែទឹកជាមួយទន្លេអញ្ចឹងខ្ញុំអូដូចដៃគណាដៃទន្លេអូតាមក្រោមដីអញ្ចឹងមកអូគឺចោកកប៉ោងឲ្យចេញដើមហ្នឹងគណាធម្មតាយើងអត់អត់ទេនេះទេយើងអត់ដាក់តាមចោកប៉ោងឯនៅនឹងប៉ុន្តែផលចេញមកមានដង្ហើមទឹកចេញពីដលីចេញពីនៅទៅណាបងគោនៅខាងមុខ
តែតែឥឡូវនៅនៅមានអត់ឥឡូវឥឡូវនៅមានទឹកប៉ុន្តែលែងមានកប៉ោងលែងមានអីអូតែនៅមានទឹកតែដងនៅប៉ុនដងណែអូចាំមើលយើងទៅថតអូមើលដងហ្នឹងពេលអញ្ចឹងប្រជាជនអីមកដងទឹកមកអាស្រ័យផលអាស្រ័យអីពីពីប៉ុនហ្នឹងយ៉ាតែពីបរានអឺឡោតបរានអើយហ្នឹងគឺអាស្រ័យផលនឹងហើយតដងទឹកអញ្ចឹងមានន័យថានៅទីនៅវត្តនេះមិនមែនត្រឹមតែជាកន្លែងធ្វើបុណ្យទេក៏ជាកន្លែងដែលពុកម៉ែបងប្អូនមកអាស្រ័យផលទឹកឯដែរពូបើតាមខ្ញុំជីមកនេះគឺអត់មានស្រះអីធំធំតែយើងអាចមានទឹកមានអីហើយបើយើងនិយាយពីសម័យបុរាណក៏អត់មានដងស្នប់ដងអីដែរមែនទេអញ្ចឹងគឺមកអាស្រ័យផលនៅវត្តនេះទៀតត្រឹមបាទជាប្រមាណគ្រួសារតែតាមព្រះអង្គស្មានទៅកាលពីជំនាន់មុន100 200គ្រួសារដែរទេបងខ្ញុំអបបានណាស់អីនឹងខ្ញុំតោះណាចឹងមានន័យថារົບសក្តីមកវត្តនេះដាក់ឈ្មោះថាដងប្រេងពីព្រោះថាមានដងប្រេងនៅនេះមែនចឹងចាំមើលបងប្អូនបន្តិចទៀតខ្ញុំនឹងបងសង្ឃឹមទៅថតដងប្រេងនឹងជូនបងប្អូនអរគ្នាបានទស្សនាអញ្ចឹងណាហើយបងគ្រូចង់ក្រោយពួកកុំឲ្យខាត់ពេលបងគ្រូច្រើនបងចង់ឲ្យបងគ្រូសនំពោសម្រាប់លោកយលតាដែលគាត់អញ្ជើញមកនេះបងគ្រូមានអីសនំពោទៅពួកគាត់ខ្លះពោសម្រាប់ស្មាក្នុងអាយបុនបើញាតញោមបានអញ្ជើញមកគឺចាំសុំបណ្ណបាកណាបងគ្រូឃើញស្រាប់ហើយគឺมันមានកត់ល្អកណាទេកណាទេកណាបងគ្រូសង្គងខ្ញុំអត់មានកណាបើអញ្ចឹងហើយបងយមបានចេញមកឃើញហើយអាណិតស្រឡាញ់ជួយចូលរួមផងក្នុងការកសាងកត់ក្តីក្នុងការចូលរួមស្ពន់សម្រាប់សិទ្ធិព្រះក្តីកណាអូហ្នឹងគឺខ្ញុំមកចេញមកគឺបានឃើញជាក់ស្ដែងកណាកណាខ្ញុំឲ្យថាធ្វើវីដេអូទៅมันបានគ្រប់ជ្រុងជ្រោយចេតានិយាយចេតាបកកម្មការអំពាវនាវកណាអញ្ចឹងអាត្មាចង់ឲ្យញោមបើថាចង់ដឹងជាក់ស្ដែងគឺជឿញមកដល់វត្តមកកណាបងគឺជាក់ស្ដែងកណាកណាគួរចាស់មួយទៀតចុះបើសិនជាពុទ្ធបរិស័ទខ្លះឧទាហរណ៍នៅក្រៅប្រទេសចង់ចូលរួមដែរតែបើមកដល់ដល់មកបង្ការតាអូអាចវេជាបច្ច័យតាមរយៈកុងរីគីអីណាបានពោបានចិញ្ចឹមកណាដាក់លើវីដេអូពោពោណោពោទៅចាំមុំមកបងប្អូនអរគុណទៅកុងវីដេអូហ្នឹងហើយកណាកណាណាបងគ្រូអញ្ចឹងអស់ហើយបងគ្រូណាអញ្ចឹងអីមានប៉ុណ្ណឹងបងគ្រូខ្ញុំតោះខ្លួនគេក៏គួរតែមានសំណពោខ្លះជូនបងហ្នឹងហើយសម្រាប់ខ្ញុំសំណពោបងប្អូនពេលដែលអញ្ជើញមកដោយបងប្អូនដឹងហើយនៅវត្តទីនេះបើនិយាយអំពីសម្រស់ខ្ញុំសឹងថាខ្ញុំឲ្យ90ចុះបងប្អូនដោយសារតែទី1ចូលមកគឺព្រៃឈើត្រជាក់ស្អាតហើយបើនិយាយអំពីសម្រាមគឺអត់សូវមានទេរត់ទៀតអញ្ចឹងនៅពេលដែលលោកយាយលោកតាបងប្អូនអញ្ជើញមកសូមធ្វើម៉េចឲ្យចេញទៅវិញឲ្យវត្តស្អាតអញ្ចឹងកុំឲ្យដល់ពេលចេញទៅវិញព្រះអង្គគ្រូជាអ្នកដែលសម្អាតអត់សមទេអញ្ចឹងជំរាបលោកយាយតាដែលអញ្ជើញមកវត្តនេះដែលវត្តនេះស្អាតសូមទៅវិញគឺសម្រាមអីទុកដាក់ឲ្យបានល្អខ្ញុំបារម្ភរឿងសម្រាមទុកដាក់ឲ្យបានល្អហើយអមន្តានតទៀតទុកខ្ញុំកុំនិយាយបាទអូបន្តបងគឹមបន្តអូផ្លេចតើនឹងខ្ញុំនិយាយអីហើយអីបាទពុកម៉ែបងប្អូនហើយជាសំណូមពរមួយទៀតរបស់ខ្ញុំហ្នឹងគឺថាខ្ញុំធ្វើច្រើនវីដេអូហ្នឹងគឺថាពាក្យច្រើនគឺថាដដែលទេតែវាមិនមានការកែប្រែទៅបាននៅតែដដែលហ្នឹងគឺថាបើសិនជាមកវត្តអីដងប្រេងមែនទី1គឺបច្ច័យដែលព្រះអង្គបានរៃរង្គាសហ្នឹងគឺថាអាចចូលរួមតាមមគ្គតាមផលអញ្ចឹងណាព្រោះយើងជួយចូលរួមវត្តក្រខ្សត់ចេះគឺយើងបានបុណ្យកាន់តែច្រើនថែមទៀតបាទរឿងបុណ្យទៅបរលោកគឺជារឿងមួយហើយប៉ុន្តែសំខាន់អាបុណ្យពេលបច្ចុប្បន្នហ្នឹងអ្នកដែលសោយផលឬថាប្រគុណម្ចាស់នៅក្នុងវត្តក៏ដូចជាប្រជាពុទ្ធបរិស័ទដែលអាចអាស្រ័យផលនៅក្នុងវត្តហ្នឹងគឺនឹងទទួលបានផលពីការចូលរួមរបស់ពុកម៉ែបងប្អូនអាហ្នឹងបានផលធ្វើបុណ្យបានបុណ្យជាតិហ្នឹងហ្មងមិនបានបុណ្យជាតិក្រោយទេបាទចំណុចទី2គឺថាបើសិនជាពុកម៉ែបងប្អូនចង់ទទួលបានការប្រោះព្រំពីព្រះអង្គអីពីព្រះអង្គច័ន្ទមណី
ព្យាយាមស្ដាប់តាមការរៀបចំប្រវត្តិចិត្តឡើងដូចជាការអង្គុយជាជួរកុំរុលឬក៏កុំងើបឈរពេលឃើញព្រះអង្គនិមន្តអីនិមន្តចាំមនីនិមន្តប្រោះព្រំអីចឹងណាគេថាធ្វើយ៉ាងណាឲ្យមានសណ្ដាប់ធ្នាប់ឲ្យមានរបៀបរៀបរយពេលហ្នឹងគឺពុកម៉ែបងប្អូនទាំងអស់ដែលមកធានាតែហ្មងគឺថាមកទាំងប្រមាណលានអ្នកគឺថាបានប្រោះព្រំទាំងប៉ុណ្្នឹងលានអ្នកកុំចង់និយាយថាកុំចេះតែអង្គុយទៅពីរបៀបប្រសិទ្ធប្រសាទចឹងណាចង់និយាយភាសាពួកខ្ញុំក្មេងៗស្ទាវនិយាយប្រសិទ្ធប្រសាទអត់សណ្ដាប់ធ្នាប់ដោយគោដាច់វងចឹងណាអញ្ចឹងគឺថាធ្វើមិនអង្គុយមានជួរមានរបៀបតាមការចាត់ចែងរបស់គណៈកម្មការវត្តទៅគឺថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានការប្រោះព្រំហើយបានទាំងបុណ្យបានទាំងបុណ្យបានទាំងសណ្ដាប់ធ្នាប់សុជីវធម៌ទុកឲ្យក្មេងសកលក្រោយបានមើលទៀតព្រោះថាពេលហ្នឹងគឺដឹងថាមានកាមេរ៉ាច្រើនទាំងកាមេរ៉ាខ្ញុំនិងកាមេរ៉ាហ្នឹងដឹងថាមកហើយអញ្ចឹងពុកម៉ែបងប្អូនមិនដឹងថាពុកម៉ែបងប្អូនណាខ្លះចូលទៅពេលចៃដន្យចំកាយវិការល្អមិនអីទេចុះចៃដន្យកាយវិការមិនល្អឲ្យខ្ញុំមើលបំណោះទេពុកម៉ែបងប្អូនទៅតាំងអញ្ចឹងហើយបាទវីដេអូអាចតាមត្រូវបាពេញប្រទេសគ្រប់គ្នាបាទអញ្ចឹងជូនម៉ៃទៅលោកគ្រូរៀនដលីវិញដូចអត់អស់ចិត្តបែបដែរនឹងអញ្ចឹងអរគុណព្រះអង្គគ្រូច្រើនសម្រាប់ថ្ងៃនេះហើយអរគុណបងប្អូនអរគ្នាដែលតាមដានទស្សនានៅក្នុងវីដេអូរបស់ខ្ញុំបាទរៀនដលីហើយជាមួយនឹងបងសង្ឃឹមជូនពរបងប្អូនសុខភាពល្អសម្រាប់ដល់បាទក្រោយពេលនេះខ្ញុំបាទសូមគោរពជម្រាបលាបាទ